ការជួបជុំថ្ងៃនេះគោលបំណងពីរគោលបំណងមួយគឺអរគុណគោលបំណងមួយទៀតគឺបញ្ជាក់អំពីការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីនៅក្នុងការបន្តការកសាងសមិទ្ធផលជូនបងប្អូនប្រជាពលរដ្ឋហើយថ្ងៃនេះសម្រាប់បងប្អូននៅក្នុងវិស័យការងារកម្មករនិយោជិតយើងទៅទីនេះក៏ដូចជាក្របគ្រួសារពលរាជរដ្ឋាភិបាលយើងធ្វើដើម្បីអីធ្វើការដើម្បីបម្រើប្រទេសជាតិហើយប្រទេសជាតិគឺអីជាមូលដ្ឋានគឺប្រជាជនបើឲ្យប្រទេសជាតិរឹងមាំប្រទេសជាតិរីកចម្រើនប្រទេសជាតិរក្សាបាននូវសាមគ្គីឯកភាពផ្ទៃក្នុងត្រូវតែថែរក្សាប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋរឹងមាំហើយកិច្ចការស្នូលមួយគឺការបង្កើតការងារនិងបង្កើតនៅអាជីពដើម្បីឲ្យគាត់អាចមានចំណូលខ្លួនឯងហើយនេះហើយគឺជាអ្វីដែលរាជរដ្ឋាភិបាលបានធ្វើ40ឆ្នាំជាងហើយនឹងបន្តធ្វើទៅទៀតអញ្ចឹងទី1អរគុណណាស់ចំពោះបងប្អូនកម្មករនិយោជិតទាំងអស់នៅទីនេះហើយក៏មានខាងនិយោជកក៏ដូចជាខាងផ្នែកពាក់ព័ន្ធទាំងអស់ដែលបានរួមគ្នានៅក្នុងការខិតខំបំពេញភារកិច្ចរៀងៗខ្លួនរបស់យើងកសាងខ្លួនកសាងនៅសមិទ្ធផលដែលខ្លួនបានធ្វើកសាងចូលរួមនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរនិងគ្រប់វិស័យឧស្សាហកម្មទាំងអស់ដើម្បីជំរុញសេដ្ឋកិច្ចជាតិយើងបានទាំងអស់គ្នាបងប្អូនបានដើរតួនាទីសំខាន់ណាស់ពិតណាស់អត់មានពីណាអាចនៅក្នុងប្រទេសមួយគ្មានពីណាមានអាជីពដូចគ្នាទេមិនអាចថាមានពីណាក៏ជាថៅកែមិនអាចមានពីណាក៏ជាអ្នកគ្រប់គ្រងមិនអាចមានពីណាគឺជាមន្ត្រីរាជការទូទៅយើងមានបងប្អូនដែលជានៅក្នុងវិស័យច្រើនជាកម្លាំងពលកម្មក្តីជាអ្នកគ្រប់គ្រងក្តីនៅក្នុងវិស័យធនាគារក្តីនៅក្នុងគ្រប់វិស័យជាជាងភ្លើងជាងសំណង់ជាអ្នករត់នៅក្នុងក្រៅវិស័យគេថាសេដ្ឋកិច្ចក្រៅប្រព័ន្ធលក់ដូរទូទៅជាមន្ត្រីរាជការអ្នកធ្វើការនៅក្នុងអង្គការសង្គមស៊ីវិលតែទាំងណាក៏ដោយអាជីពដែលសុចរិតគឺជាអាជីពដែលថ្លៃថ្នូរដែលជាកម្លាំងរឹងមាំសម្រាប់ជាតិរបស់យើងហើយនេះហើយយើងត្រូវជួយគ្រប់វិស័យទាំងអស់ទៅទៀតខ្ញុំនឹងនិយាយអំពីគោលនយោបាយរបស់យើងដែលយើងនឹងដាក់ចេញហើយជំរុញដើម្បីធ្វើដើម្បីឲ្យផលលាភបានកាន់តែច្រើនអញ្ចឹងខ្ញុំសូមអរគុណណាស់ចំពោះបងប្អូនដែលបានចូលរួមជាពលរដ្ឋល្អជាសសរទ្រូងរបស់ប្រទេសជាតិយើងហើយជាពិសេសបានចូលរួមនៅក្នុងការពង្រឹងវិស័យឧស្សាហកម្មជាពិសេសនៅក្នុងសេដ្ឋកិច្ចយើងរីកចម្រើននេះដែលអាចផលលាភចែកជូនប្រជាពលរដ្ឋទូទាំងប្រទេសសូមអរគុណតាហើយខ្ញុំក៏សូមអរគុណផងដែរជូនដល់បងប្អូនដែលបានបោះឆ្នោតគាំទ្រដល់គណៈបព្វជិជនកម្ពុជានៅក្នុងការបោះឆ្នោតកន្លងទៅនេះដែលបានផ្ដល់ឱកាសឲ្យគណៈបព្វជិជនកម្ពុជាបានឈ្នះឆ្នោតដើម្បីបន្តអនុវត្តនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់គណៈបព្វជិជនកម្ពុជាដើម្បីដឹកនាំរដ្ឋាភិបាលបង្កើតផលប្រសើរទៀតជូនប្រជាពលរដ្ឋនេះគឺជាកិច្ចការសំខាន់ព្រោះរាជរដ្ឋាភិបាលគឺជាយន្តការជាមធ្យោបាយទេអ្វីដែលសំខាន់ជាខួរក្បាលគឺគណៈបព្វនីមួយគណៈបព្វនីមួយៗពេលឃោសនាគេចេញគោលនយោបាយរបស់គេរៀងៗខ្លួនគណៈបព្វជិជនក៏មិនខុសគ្នាដែរគណៈបព្វជិជនគឺមានគោលនយោបាយរបស់ខ្លួនដែលជួយពង្រឹងក្នុងគ្រប់វិស័យក្នុងនោះមានវិស័យការងារហើយគោលនយោបាយនេះគឺជាអ្វីដែលយើងបានសន្យាជាមួយអ្នកបោះឆ្នោតនៅពេលដែលយើងជាប់ឆ្នោតប្រជាពលរដ្ឋបោះឆ្នោតគាំទ្រគឺយើងនឹងយកគោលនយោបាយនេះដើម្បីដាក់ចេញជាសកម្មភាពបម្រើប្រជាពលរដ្ឋអញ្ចឹងបើន័យថាសម្លេងនៃការបោះឆ្នោតគាំទ្រភ្លុកទឹកភ្លុកដីយើងមាន 84.59% នៃប្រជាពលរដ្ឋទៅបោះឆ្នោតជាង8.24 លាននាក់នៅក្នុងនោះ 82.3% បានបោះឆ្នោតគាំទ្រគណៈបព្វជិជនបានបង្ហាញថាប្រជាពលរដ្ឋមានភាពកក់ក្តៅនិងជឿទៅលើគោលនយោបាយរបស់រដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនកម្ពុជាដើម្បីឲ្យឱកាសបន្តអនុវត្តគោលនយោបាយនេះបម្រើប្រជាពលរដ្ឋតទៅទៀតសូមអរគុណណាស់ហើយជាមួយគ្នានេះដែរខ្ញុំក៏សូមអរគុណទៅដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់មូលដ្ឋានក្រសួងការងារដែលបានខិតខំ
ពួកយើងបានធ្វើការអនុវត្តនៅគោលនយោបាយរបស់រដ្ឋាភិបាលកន្លងទៅដោយស្មោះត្រង់ដឹងដោយប្រសិទ្ធភាពដើម្បីបម្រើប្រជាពលរដ្ឋព្រោះបើសិនយើងមានតែគោលនយោបាយអ្នកប្រតិបត្តិក៏អត់មានសមត្ថភាពអត់មានការស្មោះត្រង់អត់អនុវត្តគោលនយោបាយនឹងបានត្រឹមទៅក៏គោលនយោបាយនឹងបាត់ល្អដែរ បើយើងដាក់គោលនយោបាយនេះដើម្បីទៅជួយប្រជាពលរដ្ឋស្រាប់តែទៅមិនជួយទៅជាគៀបប្រជាពលរដ្ឋវិញគឺមិនកើតទេអញ្ចឹងការដែលប្រជាពលរដ្ឋបានបោះឆ្នោតគ្រប់គ្រងដល់គណៈបព្វជិជនហើយក្នុងមួយផ្នែកធំក៏មានកម្មគណៈនយោជិតនិងក្រុមគូសាផងដែរដែលបានផ្ដល់ការជួយទឹកទឹកដែរខ្ញុំគិតថាទាំងគោលនយោបាយក៏ល្អទាំងអ្នកប្រតិបត្តិនិងការអនុវត្តក៏បានល្អប្រសើរខ្ញុំសូមអរគុណដែរ ខ្ញុំសូមអរគុណផងដែរទៅដល់នយោជកដែលបានយកយល់កន្លងទៅបានកិច្ចការសហការនៅក្នុងការទុកចិត្តលើកម្ពុជានៅក្នុងការបោះទុនវិនិយោគនៅកម្ពុជានៅក្នុងការពង្រឹងនិងពង្រីកការវិនិយោគបន្ថែមទៀតដើម្បីបង្កើនការងារចូលរួមជាមួយរដ្ឋាភិបាលទោះបីជាក្នុងដំណាក់កាលលំបាកកូវីដដែលយើងត្រូវដោះស្រាយក៏បានចូលរួមសហការនិងចូលរួមនៅក្នុងការផ្ដល់គុតគុំនឹងការធានា គោលនយោបាយដូចជាការបង្កើនប្រាក់អបអរមាការចូលរួមបង្កើតនៅបសសឬផ្សេងផ្សេងអនុវត្តគោលនយោបាយផ្សេងផ្សេងបានហើយថ្ងៃនេះក៏សូមអរគុណដែរដល់នយោជកដែលបានអនុញ្ញាតឲ្យបងប្អូនកម្មករកម្មការនេះបានចូលរួមនៅថ្ងៃនេះហើយមកព្រឹកហើយចប់ពីនេះឲ្យសម្រាប់ពេញមួយថ្ងៃដោយគិតប្រាក់វិវត្តពេញមួយថ្ងៃជូនតែម្ដងបាទសូមអរគុណណាស់ព្រោះយើងមិនអាច អរគុណហើយថាវិស័យឧស្សាហកម្មដើរបើគ្មានតួអង្គសំខាន់3ទេតួអង្គទី1គឺកម្មករនយោជិតដែលជាកម្លាំងផ្ទាល់ទី2គឺនយោជករួមទាំងរដ្ឋបាលដើម្បីដឹកនាំការងារទី3គឺអាជ្ញាធររួមទាំងក្រសួងសាធារណសុខដើម្បីរួមគឺរាជរដ្ឋាភិបាល3នេះយើងបង្កើតនៅសុខដុមរមនីបានយើងទៅរួចហើយនឹងហើយបានជាវិស័យកាត់ទេនិងវិស័យឧស្សាហកម្មផ្សេងៗរបស់យើងបានរីកចម្រើន រួមទាំងសេដ្ឋកិច្ចលើប្រភេទអញ្ចឹងហើយបាទខ្ញុំសូមអរគុណដែរហើយទី2បាទតាមពិតមិញមកពីលាមកដល់ចង់រៀបទុនដែរហ្នឹងរៀបមិញមក3កន្លះសូមមិញ5ចំនួនចុងក្រោយ2ម៉ោងជាមួយទៅអាមេរិក តែមកដល់ព្រៀងគាត់តែឃើញស្នាមញញឹមខ្ញុំតែបងប្អូនខ្លះងើបតាំងពីម៉ោង2ផងគាត់ញញឹមព្រឹសតែម្ដងនឹងហើយកម្លាំងនឹងហើយធៀបសោះនៃការចលករសម្រាប់ធ្វើសម្លេងឆ្នោត 82.3%ទេកាបោះគឺជាធម្មពលខ្លាំងជាងបាកាស1000កេះទៀតបាកាស្វឹកទៅឡើងកម្លាំងតែផឹកច្រើនអាចកើតទឹកនោមទឹកនោមផ្អែម តែធម្មពលរបស់ប្រជាពលរដ្ឋសក្តិសិលាញ់ចង់1000ឆ្នាំក៏អត់ទឹកនោមផ្អែមដែរតែតែកម្លាំងសុខភាពសក្តិសិលាញ់អញ្ចឹងចំណុចទី2ដែលខ្ញុំចង់បញ្ជាក់បងប្អូនគឺការប្រាជ្ញាចិត្តដើម្បីជាការតបស្នងសងគុណទៅដល់បងប្អូនម្ចាស់សាស្ត្រប្រជាពលរដ្ឋយើងទូទាំងប្រទេសដែលបានផ្ដល់ការទុកចិត្តដល់គណៈបព្វជិជនកម្ពុជា ឲ្យគណៈបកមានឱកាសរៀបចំរីរដ្ឋាភិបាលដើម្បីដឹកនាំនិងបម្រើប្រជាពលរដ្ឋតទៅទៀតចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់កាលពីមុនបោះឆ្នោតខ្ញុំបានជួបជាមួយបងប្អូនច្រើនទៅទូទាំងប្រទេសនិយាយអំពីសមិទ្ធផលគោលនយោបាយដែលយើងបានអនុវត្តកាលនោះមានអ្នកសម្ភាសន៍ច្រើនណាស់ដែលចង់សួរខ្ញុំថាចុះថ្ងៃមុខយ៉ាងម៉េចបើឲ្យដល់ជាបេក្ខជនយោរដ្ឋមន្ត្រីហើយបើសិនជាឡើងខ្ញុំអត់សុភី ពុំមិនមែនជាពេលវេលាដែលខ្ញុំទៅនិយាយមិនមែនជាគោលការណ៍របស់ខ្ញុំពលរដ្ឋាភិបាលនៅដឹកទៅឥឡូវដល់ពេលវេលាដែលយើងត្រូវបញ្ជាក់ហើយគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីដឹកនាំដោយគណៈបព្វជិជនកម្ពុជានេះគឺនៅបន្តលើគោលដៅ2គោលដៅទី1ថែរក្សាឲ្យបានដាច់ខាតនៅសមិទ្ធផលដែលគណៈបព្វជិជនកម្ពុជាដឹកនាំប្រទេសសម្រេចបានក្នុងខ្សែ សម្បូរឆ្នាំទីដែលរួមមានកត្តាសំខាន់បំផុតគឺថែរក្សាសុខសន្តិភាពស្ថិរភាពនិងជំរុញការអភិវឌ្ឍជូនប្រជាពលរដ្ឋនិងការឯកភាពជាតិទឹកដីត្រូវដាច់ខាតទៅថែរក្សាបាន